សេចក្តីណែនាំរបស់នាយកតកទូរគមនាគមន៍កម្ពុជាស្តីពីការកំណត់រយៈពេលនៃការបន្តបើកដំណើរការនិងរក្សាទុកលេខទូរស័ព្ទចល័តរបស់អ្នកប្រើប្រាស់ក្រោយពេលផុតសុពលភាពនៃទឹកប្រាក់ក្នុងគណនីគោលនិងលក្ខខណ្ឌនៃការកំណត់សុពលភាពនៃទឹកប្រាក់ក្នុងគណនីគោលនៅពេលអ្នកប្រើប្រាស់បញ្ចូលទឹកប្រាក់ កន្លងមកនាយកតកទូរគមនាគមន៍កម្ពុជាបានសង្កេតឃើញនឹងទទួលបានការតវ៉ាពីសំណាក់អ្នកប្រើប្រាស់ទូរស័ព្ទចល័តពាក់ព័ន្ធនឹងការដែលលេខទូរស័ព្ទរបស់ខ្លួនត្រូវបានដកហូតយកទៅលក់ឲ្យអ្នកប្រើប្រាស់ផ្សេងទៀតដោយសារតែលែងមានទឹកប្រាក់ក្នុងគណនីគោលហើយរយៈពេលនៃការជូនដំណឹងមុនឈានដល់ការដកហូតគឺខ្លីពេក ដែលពួកគាត់ពុំអាចទទួលយកបានទន្ទឹមនេះអ្នកប្រើប្រាស់ក៏មានការរអ៊ូរទាំចំពោះការខាតបង់ទឹកប្រាក់ក្នុងគណនីគោលនៅពេលផុតសុពលភាពប្រើប្រាស់ហើយបញ្ចូលទឹកលុយសារជាថ្មីប៉ុន្តែពុំមានការបូកយោងបន្តទឹកប្រាក់ក្នុងគណនីគោលដើម្បីជៀសវាងនៅបាតុភាពដដែលៗដោយបានរៀបរាប់ខាងលើ នឹងក្នុងគោលបំណងការពារផលប្រយោជន៍របស់អ្នកប្រើប្រាស់នាយកតកទូរគមនាគមន៍កម្ពុជាសូមធ្វើការណែនាំដល់ប្រតិបត្តិការផ្ដល់សេវាទូរស័ព្ទចល័តដូចខាងក្រោម 1. ប្រតិបត្តិការផ្ដល់សេវាទូរស័ព្ទចល័តត្រូវកំណត់រយៈពេលនៃការបន្តបើកដំណើរការលេខទូរស័ព្ទចល័តរបស់អ្នកប្រើប្រាស់ក្រោយពេលផុតសុពលភាពនៃទឹកប្រាក់ក្នុងគណនី ដោយបែងចែកជាដំណាក់កាលដូចខាងក្រោមដំណាក់កាលទី 1 ត្រូវកំណត់រយៈពេល 60 ថ្ងៃសម្រាប់ផ្អាកជាបណ្ដោះអាសន្ននៃការហៅទូរស័ព្ទចេញការផ្ញើសារខ្លីចេញនិងការប្រើប្រាស់ទិន្នន័យអ្នកប្រើប្រាស់អាចហៅទូរស័ព្ទចេញទៅកាន់លេខសង្គ្រោះបន្ទាន់ 117 គឺលេខនគរបាល 118 លេខរថយន្តពន្លត់អគ្គិភ័យ នឹង 119 លេខរថយន្តសង្គ្រោះបន្ទាន់ដោយឥតគិតថ្លៃដំណាក់កាលទី 2 ត្រូវកំណត់រយៈពេល 30 ថ្ងៃសម្រាប់ផ្អាកជាបណ្ដោះអាសន្ននៃការហៅទូរស័ព្ទចេញនិងចូលការផ្ញើសារខ្លីចេញនិងចូល នឹង 119 លេខរថយន្តសង្គ្រោះបន្ទាន់ដោយឥតគិតថ្លៃដំណាក់កាលទី 3 ត្រូវបញ្ឈប់ដំណើរការនិងបន្តរក្សាទុកលេខទូរស័ព្ទចល័តរបស់អ្នកប្រើប្រាស់ក្នុងរយៈពេល 90 ថ្ងៃក្នុងរយៈពេលនេះម្ចាស់លេខទូរស័ព្ទចល័តអាចស្នើសុំឲ្យប្រតិបត្តិការផ្ដល់សេវាទូរស័ព្ទចល័តបើកដំណើរការសាជាថ្មីនៅលេខទូរស័ព្ទចល័តដែលត្រូវបានបញ្ឈប់ដំណើរការ ក បន្ទាប់ពីដំណាក់កាលទី1ដំណាក់កាលទី2និងដំណាក់កាលទី3ខាងលើប្រតិបត្តិការផ្ដល់សេវាទូរស័ព្ទចល័តអាចដកហូតលេខទូរស័ព្ទចល័តដែលពុំមានការប្រើប្រាស់និងដាក់លក់លេខទូរស័ព្ទនោះសារជាថ្មីឡើងវិញខប្រតិបត្តិការផ្ដល់សេវាទូរស័ព្ទចល័តត្រូវមានការតបកិច្ចរក្សាទុកកំណត់ត្រានៃអត្តសញ្ញាណរបស់ក្រុមអ្នកចុះឈ្មោះប្រើប្រាស់ទូរស័ព្ទចល័ត ទាំងអ្នកចាស់និងអ្នកថ្មីព្រមទាំងត្រូវកំណត់លក្ខខណ្ឌពាក់ព័ន្ធនឹងការណែនាំខាងលើនេះឲ្យបានច្បាស់លាស់ក្នុងកិច្ចសន្យាជាវសេវា 2. ប្រតិបត្តិការផ្ដល់សេវាទូរស័ព្ទចល័តត្រូវកំណត់លក្ខខណ្ឌឲ្យមានការបូកយោងបន្តសុពលភាពនៃគណនីគោលនៅពេលអ្នកប្រើប្រាស់បញ្ចូលទឹកប្រាក់ដោយគិតចាប់ពីសុពលភាពចុងក្រោយនៃទឹកប្រាក់ក្នុងគណនីគោលអាស្រ័យហេតុនេះ គ្រប់ប្រតិបត្តិការផ្ដល់សេវាទូរស័ព្ទចល័តត្រូវអនុវត្តតាមសេចក្តីណែនាំនេះឲ្យបានមើលម៉ាត់ដោយស្មារតីទទួលខុសត្រូវខ្ពស់បំផុតថ្ងៃច័ន្ទ13រោចខែទុតិយាសាឆ្នាំថោះបញ្ចស័កពុទ្ធសករាជ2565ឆ្នាំ2023ប្រធានស្ដីទីហត្ថលេខានឹងត្រាអូដូរ៉ានី